ជម្រាបសួរប្រិយមិត្តបាសွာគុំមកកានបាពេកសាមិសិតបាអញ្ចឹងយើងជួបគ្នាទៀតហើយបាយើងដឹងហើយថាការពីម្សិលមិញក៏យើងបានជួបគ្នាដែរនៅក្នុងការវិភាគការប្រកួតបាល់ទាត់រវាងក្រុមហងក្រហមនីពូលបាជាមួយនឹងក្រុមតាអូខៀវឆែលស៊ីហើយយើងឃើញថាចាប់ការប្រកួតក្រុមទាំងពីរគឺបានត្រឹមតែស្មើគ្នាដោយមិនមានក្របាល់នោះគឺ0-0ថ្ងៃនេះគឺយើងមកវិភាគទៀតហើយប៉ុន្តែគឺជាការប្រកួតដ៏សំខាន់បំផុតបានៅក្នុងព្រីមលីកតែម្ដងនោះគឺការប៉ះគ្នារវាងក្រុមបៃតងក្រហម Manchester United ដែលជាក្រុមភ្នียว លឿងធំអាសណាល់បាក្រុមការដឹកនាំរបស់លោក Mikel Arteta យើងដឹងហើយថានៅក្នុងរដូវកាលនេះបាក្រុមកំភ្លើងធំអាសណាល់ពួកគេគឺពិតជាខ្លាំងមែនទែនដោយមានកំភ្លើងហើយថែមទាំងមានគ្រាប់ពេញនៅក្នុងកណុងទៅទៀតបាញ់ចាញ់បាញ់យូរទៅបាញ់ចំកូដដៅរហូតបាអាសណាល់មិនសូវខុសកូដដៅប៉ុន្មានទេចំណែកឯក្រុមបៃតងក្រហម Manchester United ចាត់ចាប់តាំងពីតាំងសមាធិអំឡុងព្រឹត្តិការណ៍ World Cup បន្ទាប់ពីត្រឡប់មកពីព្រឹត្តិការណ៍ World Cup វិញគឺពួកគេដូចជាបៃតងដែលកំពុងតែដុសស្លាបហើយនិងដុសចង្កូមយ៉ាងវិញវិញនៅទី បាទពួកគេគឺពិតជាធ្វើបានល្អមែនតើអញ្ចឹងបាទកុំអោយខាតពេលយូរយើងទៅស៊ីជ្រម្រៅអំពីការប្រកួតរវាងក្រុមកម្លាំងធំអាសេណាល់ជាមួយនឹងក្រុមបិសាចក្រហម Manchester United សម្រាប់ការប្រកួតរវាងក្រុមទាំងពីរគឺធ្វើឡើងនៅកីឡដ្ឋាន Emirates Stadium របស់ក្រុមកម្លាំងធំអាសេណាល់បាទការប្រកួតគឺធ្វើឡើងនៅវេលាម៉ោង11:30នាទីយប់ក៏មានការផ្សាយបន្តផ្ទាល់ពីខ្ញុំបាទមានគណបាស៊ីបាទនៅលើផេកគណបាស៊ី Live ផងដែរអញ្ចឹងយើងចូលទៅដល់ប្រវត្តិប្រកួតរបស់ក្រុមទាំងពីរតែម្ដងយើងនិយាយពីក្រុមកម្លាំងធំអាសេណាល់ប ចុងក្រោយរបស់ពួកគេគឺពួកគេឈ្នះ4និងស្មើ1អត់ទាន់ស្គាល់ពិតថាចាញ់ទេ ចំណាយឯក្រុមបិស័យក្រហម Manchester United ដែលកំពុងតែដកស្លាបនេះបាទគឺពួកគេឈ្នះ៤និងស្មើ១ដូចគ្នាមិនទាន់ស្គាល់ពាក្យថាចាញ់ដូចគ្នាបាទក្រៅមកការដឹកនាំរបស់លោក Erik ten Hag សម្រាប់ការប្រកួតចុងក្រោយរបស់ក្រុមទាំងពីរយើងឃើញថាក្រុមកំភ្លឹងធំ Arsenal គេធ្វើបានល្អជាងដែលអាចឈ្នះទៅលើក្រុមធំ Tottenham Hotspur ក្នុងលទ្ធផល2-0ចំណែកឯក្រុមបិស័យក្រហម Manchester United បានត្រឹមតែស្មើគ្នាជាមួយនឹងក្រុម Crystal Palace 1-1ទេឥឡូវយើងចូលទៅមើលតារាងនៅ Premier League បន្តិចបាទមុននឹងយើងនិយាយអំពីប្រវត្តិប៉ះគ្នារវាង ដັ້ງទីអញ្ចឹងតារាងនៅព្រីមលីកបច្ចុប្បន្នក្រុមកម្ពឹងทองអាសេណាល់គេកំពុងតែស្ថិតនៅលេខរៀងទី1ដោយមាន47ពិន្ទុចំណែកឯក្រុមបិសាយក្រហម Manchester United ពួកគេកំពុងតែស្ថិតនៅលេខរៀងទី4ដោយមាន39ពិន្ទុអញ្ចឹងខុសគ្នា8ពិន្ទុពីក្រុមកំពូលតារាង បាទសិនជាជុំនេះក្រុមបិស័យក្រហម Manchester United ឈ្នះក៏នៅតែមិនអាចឡើងទៅឆៅកម្ពុលតារាងបានដូចគ្នាក៏តែកំលិបបន្ទុកនឹងវារៀងតិចជាងមុនតោះតោះតោះឥឡូវយើងចូលដល់ប្រវត្តិប៉ះគ្នារវាងក្រុមកម្លាំងធំ Arsenal ជាមួយនឹងក្រុមបិស័យក្រហម Manchester United សម្រាប់5ប្រកួតចុងក្រោយបាទប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរយើងឃើញថា Arsenal ឈ្នះ2ក្រុមបិស័យក្រហម Manchester United ឈ្នះ2និងស្មើ1អញ្ចឹងគឺស្មើគ្នាអញ្ចឹងនេះគឺជាប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរបាទក៏ដូចជា ចាំនេះគឺជាប្រវត្តិប៉ះគ្នារវាងក្រុមបិស័យក្រហម Manchester United និងក្រុមកម្ពឹងทอง Arsenal ហើយបើយើងនិយាយពីប្រវត្តិដែលកត់ត្រាក្នុងវចនាសាស្ត្រគឺក្រុមបិស័យក្រហម Manchester United ធ្លាប់យកឈ្នះទៅលើក្រុមកម្ពឹងทอง Arsenal ក្នុងលទ្ធផល8-3កាលពីឆ្នាំ2011ខែ8កន្លងទៅហើយក្រុមកម្ពឹងทอง Arsenal ក៏បានឈ្នះជាមួយនឹងក្រុមបិស័យក្រហម Manchester United 3-1ដែរកាលពីឆ្នាំ2022បាទពលគឺនៅក្នុងខែ4 បាទអញ្ចឹងគឺនេះជាប្រវត្តិដែលគ្រប់បើច្រើនច្រើនសម្រាប់ក្រុមទាំងពីរអ្វីដែលសំខាន់គឺ8.72បាទដូចជាច្រើនគួរសមដែរឥឡូវយើងចូលទៅដល់បព័រមីនតេតតងជាមួយនឹងកីឡាករថាកីឡាករណាដែលមានបញ្ហារបួសបាទកីឡាករណាខ្លះដែលអាចមានវត្តមានលេងនៅក្នុងក្រុម11អ្នកដំបងនៅរទេះនេះឥឡូវយើងចូលទៅដល់បព័រមីនតេតតងជាមួយនឹងកីឡាករថាកីឡាករណាខ្លះមានបញ្ហារបួសបាទកីឡាករណាខ្លះដែលអាចមានវត្តមាននៅក្នុងក្រុម11អ្នកដំបងអញ្ចឹងយើងទៅទស្សនាបាទតាមដានទាំងអស់គ្នាសម្រាប់ ប្រីអែលជេស៊ូហើយនិងបាក្លាគកមហាម៉ាត់បាអែលនីនីបាទអញ្ចឹងគឺរបោះចំនួន3រូបចំណាយឲ្យក្រុមបេសាយកក្រហមមេនឆេស្ទឺយូណៃតេតក្លាគកដែលមានក្លាគកដែលមានបញ្ហារបួសបាជាស្រ័យគឺមានក្លាគកអាន់តូនី마សាល់បាក្លាគកឌីអាហ្គោដាលឡតបាក្លាគកដូនីវ៉ាន់ឌីបេកក្លាគកជេដិនសាន់ឆូបាទសម្រាប់ក្លាគកជេដិនសាន់ឆូបាទទោះបីជាលោករ៉េតទាំងហាក់ជិញមកបញ្ជាក់ឲ្យថា គាត់បានជាសប្បាយក៏ដូចជាមកចូលរួមវឹកហាត់ជាមួយនឹងក្រុមវិស័យក្រហម Manchester United វិញធម្មតាក៏ខ្ញុំកត់ថានៅក្នុងរយៈត្រីនេះនឹងលោករ៉េតខាក់នឹងមិនដាក់គាត់លេងនៅក្នុងជំនឿ11អ្នកដំឡើងនោះទេហើយម្រូបទៀតបាទគឺកីឡាករកាស៊ីមេរ៉ូកាស៊ីមេរ៉ូនេះមិនមែនមានបញ្ហារបួសទេបាទកីឡាករកាស៊ីមេរ៉ូនេះគឺគាត់ទទួលបានកាត់លឿងចំនួន5អញ្ចឹងច្បាប់នៅក្នុង প্রিম មលីក ក្លឹបក្លាកគ័រណាដែលទទួលបានកាតលឿង5នឹងត្រូវអវត្តមាននៅក្នុងការប្រកួតបន្តដូចនេះបាទក្លាកគ័រកាស៊ីមេរ៉ូនឹងមានអវត្តមាននៅក្នុងការប្រកួតជាមួយនឹងក្រុមបាទកំភ្លើងធំអាសេណាល់ទេដោយការប្រកួតជាមួយនឹងក្រុមគ្រីស្តាបាលេសគឺគាត់បានប៉ះគ្នាជាមួយនឹងបាទក្លាកគ័រសាកាហើយក៏ទទួលបានកាតលឿងនៅពេលនោះតែម្ដងបាទប៉ុន្តែសម្រាប់លោករិទ្ធិហាក៏បានចេញមកបញ្ជាក់ដែរថាបាទបើទោះបីជាអវត្តមានក្លាកគ័រកាស៊ីមេរ៉ូពួកគាត់នៅតែអាចធ្វើបានល្អដោយគាត់បានបញ្ជាក់បន្ថែមទៀតថា បាទកាលពីមុនយើងធ្លាប់ធ្វើបានល្អដោយគ្មានកីឡាករកាស៊ីម៉ារ៉ូនៅពេលដែលឈ្នះក្រុមផ្កាធំអាសេណាល់លើកនេះក៏ដូចគ្នាដែរអាយ៉ាបាទបញ្ចេញពាក្យសម្ដីទៅវិញទៅមកបាទដឺដងទៅវិញទៅមកហើយបាទសម្រាប់ក្រុមទាំងពីរឥឡូវយើងចូលទៅដល់បាទការទូទ្យីរបស់យើងតែម្ដងបាទស្នូលសំខាន់នៅក្នុងការវិភាគនៅថ្ងៃនេះសម្រាប់លັດតផលបាទលັດតផលរវាងក្រុមទាំងពីរខ្ញុំគិតថាថ្ងៃនេះពួកគេនឹងស្មើគ្នាទេបាទហូបថាសត្វតែខ្លាំងប៉ះខ្លាំងហើយនៅថ្ងៃនេះ ហើយក្របបាលហ្នឹងក៏ពិបាកនឹងការអសុទ្ធបច្ចុះទីដែរខ្សែការពីរបស់ក្រុមនឹងពីរ sort តែមួមមួមដូចគ្នាដែលមានដូចលីសសិនត្រូម៉ាទីណេសអេជាដើមហ្នឹងបាទបែន Y បែនអីហ្នឹងគឺមិនងាយចូលចុះពួកគាត់នោះទេហើយមួយទៀតបាទសម្រាប់ក្របបាលវិញខ្ញុំគិតថានឹងមិនលឹះពីពីក្របទេ បាទมันលឹះពីពីក្របទេបាទវាអាចទៅដូចជាមួយនឹងក្រុមបាទហងក្រហមនីភូលជាមួយនឹងក្រុមតាវខៀវឆែលស៊ីអញ្ចឹងហើយក្រុមដែលអាចរកក្របបាល់បានមុនខ្ញុំគិតថាជាក្រុមប៊េសាយក្រហម Manchester United អ្នកដែលរកក្របបាល់បានក៏ខ្ញុំគិតថាជាកីឡាករ마코រ៉ាហ្វតដែរបាទចំណែកឯក្រុមបាទ Arsenal អ្នកដែលរកក្របបាល់បានខ្ញុំគិតថាបាទកីឡាករ부កយូសាកាអញ្ចឹងសម្រាប់លទ្ធផលការទូទាត់របស់ខ្ញុំនៅថ្ងៃនេះខ្ញុំគិតថាពួកគេគឺបានត្រឹមតែស្មើគ្នាក្នុងលទ្ធផល1ទល់នឹង1តែប៉ុណ្ណោះ បាទមិនមួយទល់នឹងមួយទេក៏អាសេណាល់នឹងយកឈ្នះទៅលើក្រុមបិស័យក្រហម Manchester United មួយទល់នឹង0ដែរបាទនេះគឺជាការទស្សនីយរបស់ខ្ញុំតែប៉ុណ្ណោះចុះបងប្អូនគិតថាតើក្រុមកាភ្លឹងធំ Arsenal ឬក្រុមបិស័យក្រហម Manchester United ជាអ្នកទទួលបានច័យចំណេះបាទអាចធ្វើការខមមិនលទ្ធផលនៅក្នុងវីដេអូនេះបានអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាបាទការវិភាគការទូទ្យារបស់ខ្ញុំបាទនៅលើផេក Facebook នេះបាទយើងជួបគ្នានៅការវិភាគក្រោយៗទៀតសម្រាប់បងប្អូនដែលមិនទាន់មានកេណេនី Fafa 212ដើម្បីធ្វើការបាទចោះឈ្មោះវិនិយោគបាទជាមួយនឹង Fafa 212តាមរយៈខ្ញុំបាទមានគណបាស៊ីទេបាទអាចធ្វើការទរតរមក Telegram ដែលខ្ញុំបាទដាក់នៅ Description បានដាក់ស្រួលដកស្រួលទំនុកចិត្ត100%ជាមួយនឹងខ្ញុំបាទតែម្ដងបាទអរគុណច្រើន